ភពផែនដីយើងជាភពដែលមានរូបរាងប្លែកទេសភាពស្រស់ស្អាតជាងភពដទៃទៀតដែលស្ថិតនៅក្នុងប្រព័ន្ធព្រះអាទិត្យភាពស្រស់ស្អាតទាំងនេះគឺដោយសារតែភពមួយនេះមាននៅទឹកសមុទ្រពណ៌ខៀវមានដីទ្វីបធំៗដែលគ្របដណ្ដប់ទៅដោយព្រៃឈើផ្ទាំងទឹកកកភ្នំតូចធំបឹងនិងទន្លេជាច្រើនរួមទាំងផ្ទៃពពកពណ៌សដែលបង្កើតនូវទេសភាពដ៏ល្អឯកនៅក្នុងវីដេអូនេះនឹងនិយាយអំពីទន្លេមួយចំនួនដែលមានអាយុកាលច្រើនឆ្នាំណាស់មកហើយទន្លេធំតូចមានច្រើនដែលគេពិបាកនឹងរាប់យោងតាមការស្ទង់មតិភូមិសាស្ត្រសហរដ្ឋអាមេរិកបង្ហាញថាផ្លូវទឹកសរុបរួមទាំងអូរនិងផ្លូវទឹកនីមួយៗអាចមានទន្លេរហូតដល់ជាង3លាននៅក្នុងពិភពលោកយ៉ាងនេះបើយោងតាមការសិក្សាស្រាវជ្រាវមួយនៅក្នុងឆ្នាំ2024ប៉ុន្តែបើតាមការប៉ាន់ស្មានសម្រាប់ទន្លេសំខាន់មានចាប់ពី165ដល់ជាង 150,000 ទន្លេឯណោះខាងក្រោមនេះនឹងនាំលោកអ្នកមកស្គាល់នៅទន្លេទាំង10ដែលមានអាយុចាស់ជាងគេបំផុតនៅលើផែនដីយ៉ាងនេះចង់ដឹងថាទន្លេនោះឈ្មោះអ្វីខ្លះនិងមានទីតាំងនៅឯប្រទេសណាខ្លះមកតាមដានវីដេអូនេះទាំងអស់គ្នាទន្លេទី1គឺទន្លេ Fink ទន្លេ Fink ឬទន្លេ Larapita គឺជាទន្លេមួយនៅក្នុងចំណោមទន្លេចំណាស់ជាងគេបំផុតរបស់ពិភពលោកដែលមានអាយុកាលជាង350ទៅ400លានឆ្នាំដែលទន្លេនេះហូរកាត់តំបន់ភាគខាងជើងនៃប្រទេសអូស្ត្រាលីភាគខាងត្បូងទន្លេនេះមានប្រភពដើមហូរនៅពីជួរភ្នំ McDonald និងមានប្រវែងប្រហែល600គីឡូម៉ែត្រនៅតាមគែមនៃវាលខ្សាច់ Simpson លោក John McDowell គឺជាអ្នកដាក់ឈ្មោះទន្លេនេះដែលយកទៅតាមឈ្មោះរបស់លោក William Fink ក្នុងឆ្នាំ1860ទី2គឺទន្លេ Mius ទន្លេ Mius គឺជាទន្លេដែលមានអាយុប្រហែលពី340ទៅ320លានឆ្នាំនិងមានប្រវែង925គីឡូម៉ែត្រដែលមានប្រភពមកពីប្រទេសបារាំងហើយហូរទៅភាគខាងជើងឆ្លងកាត់ប្រទេសបែលហ្សិកនិងហូឡង់មុនពេលហូរចូលទៅក្នុងសមុទ្រខាងជើងវាគឺជាផ្លូវទឹកដ៏សំខាន់សម្រាប់ការដឹកជញ្ជូនកសិកម្មនិងឧស្សាហកម្មក៏ដូចជាការប្រើប្រាស់សម្រាប់ផ្គត់ផ្គង់ទឹកដល់ទីក្រុងធំៗដូចជាទីក្រុង Brussels ទីក្រុង Antwerp និងទីក្រុង Rotterdam ក៏ដូចជាការប្រើប្រាស់សម្រាប់កសិកម្មជាដើមទី3គឺទន្លេ French Broad ទន្លេ French Broad គឺជាទន្លេដែលមានប្រវែង219ម៉ាយឬ352គីឡូម៉ែត្រដែលទន្លេនេះមានប្រភពដើមហូរចេញពី Roseman រដ្ឋ North California រហូតដល់រដ្ឋ Tennessee ជាកន្លែងដែលវាភ្ជាប់ជាមួយនឹងទន្លេ Holston ទន្លេនេះគឺត្រូវបានគេប៉ាន់ប្រមាណថាវាមានអាយុជាង280លានឆ្នាំវិសាលភាពនៃអាងទន្លេនេះគឺគ្របដណ្ដប់ទៅលើផ្ទៃដីជាង 13270 គីឡូម៉ែត្រការ៉េដែលលាតសន្ធឹងរហូតដល់ទន្លេ Mississippi ទី4គឺទន្លេ New ទន្លេ New គឺជាទន្លេបុរាណមួយដែលមានអាយុចន្លោះពី10ទៅ360លានឆ្នាំការប្រមាណខ្លះថាទន្លេនេះគឺមានអាយុប្រហែលជា320លានឆ្នាំឯណោះប្រភពដើមនៃទន្លេនេះគឺចាប់ផ្ដើមនៅភ្នំ Blue Ridge នៃរដ្ឋ Carolina ហូរទៅទិសខាងជើងដោយឆ្លងកាត់រដ្ឋ Virginia និងចូលទៅក្នុងរដ្ឋ West Virginia ជាកន្លែងដែលវាតភ្ជាប់ជាមួយនឹងទន្លេ Goli ទន្លេនេះមានជ្រោះវែងបំផុតនិងជ្រៅបំផុតនៅក្នុងភ្នំ Appalachian ដែលមានស្រទាប់ថ្មមានអាយុកាលរហូតដល់330លានឆ្នាំតំបន់នៃទន្លេនេះក៏មានប្រវត្តិសាស្ត្រដ៏សម្បូរបែបដែលគេបានរកឃើញការតាំងទីលំនៅរបស់មនុស្សចាប់ពីវត្តមានរបស់ជនជាតិដើមអាមេរិករហូតដល់ការរីកចម្រើននិងការដួលរលំនៃទីក្រុងរុករ៉ែធ្យូងថ្មនិងកាប់ឈើនៅចុងសតវត្សទី19និងដើមសតវត្សទី20ដែលសំណល់នៃតំបន់ទាំងនេះគេនៅតែអាចរកបានរហូតដល់សព្វថ្ងៃនេះទី5ទន្លេសេវទន្លេសេវឬក៏ជាទន្លេសង្គ្រោះគឺទន្លេនេះមានអាយុប្រហែល205លានឆ្នាំដែលទន្លេនេះបានកកើតឡើងនៅក្នុងអំឡុងពេលនៃការបែកបាក់នៃមហាទ្វីប Gondwana ទន្លេនេះមានប្រភពមកពីប្រទេស Zimbabwe ភាគខាងត្បូងនៃទីក្រុង Harare ហើយហូរកាត់ប្រទេស Zimbabwe និង Mozambique រួចវាហូរចាក់ចូលទៅក្នុងមហាសមុទ្រឥណ្ឌាទី6
ទន្លេណាម៉ាដាទន្លេណាម៉ាដាគឺជាទន្លេដ៏សំខាន់មួយដែលស្ថិតនៅក្នុងប្រទេសឥណ្ឌាដែលវាហូរពីទិសខាងលិចនិងមានប្រវែងប្រហែល 1312 គីឡូម៉ែត្រវាមានប្រភពមកពីខ្ពង់រាបអាម៉ាន់កាន់តាក្នុងរដ្ឋម៉ាឌីយ៉ាប្រទេសហើយហូរចូលទៅក្នុងសមុទ្រខំបាតក្នុងរដ្ឋហ្គូជរ៉ាតទន្លេនេះមានអាយុប្រហែលជា160លានឆ្នាំកើតឡើងក្នុងអំឡុងពេលនៃការបែកបាក់នៃមហាទ្វីបទន្លេណាម៉ាដាគឺត្រូវបានចាត់ទុកថាជាទន្លេដ៏ពិសិដ្ឋមួយដែលមានសារៈសំខាន់សម្រាប់ខាងសាសនានៅក្នុងប្រទេសឥណ្ឌាទន្លេនេះក៏មានប្រាសាទនិងមានទីកន្លែងសក្ការៈជាច្រើននៅតាមបណ្ដោយនៃជួរទន្លេផងដែរទី7គឺទន្លេរីនទន្លេរីនឬក៏ទន្លេរីនីនគឺជាទន្លេសំខាន់មួយដែលស្ថិតនៅក្នុងទ្វីបអឺរ៉ុបវាមានប្រវែងជាង 1235 គីឡូម៉ែត្រដែលមានប្រភពមកពីជួរភ្នំអែលនៃប្រទេសស្វីសហើយហូរកាត់ប្រទេសចំនួន6គឺប្រទេសស្វីសប្រទេសលីថេនស្តាញប្រទេសអូទ្រីសប្រទេសអាល្លឺម៉ង់ប្រទេសបារាំងនិងហូឡង់មុនពេលដែលវាហូរចូលទៅក្នុងសមុទ្រខាងជើងទន្លេនេះមានអាយុប្រហែលជា14ទៅ16លានឆ្នាំនេះបើយោងទៅតាមលើភស្តុតាងនៃហ្វូស៊ីលដែលគេបានរកឃើញដូចជាធ្មេញនិងឆ្អឹងសត្វក្តាន់ដែលរស់នៅតំបន់នោះតាំងពី14ទៅ16លានឆ្នាំមុនហើយនឹងបានបោះពុម្ពផ្សាយនៅក្នុងឆ្នាំ2012ដោយយោងទៅតាមប្រវត្តិសាស្ត្រច្រើនចំនួននិងមានទេសភាពរួមទាំងប្រាសាទជាច្រើនទន្លេរីនត្រូវបានចុះបញ្ជីជាបេតិកភណ្ឌពិភពលោករបស់អង្គការ UNESCO ទី8គឺទន្លេអាមួរទន្លេអាមួរគឺជាទន្លេមួយដែលមានប្រវែងរហូតដល់ 2824 គីឡូម៉ែត្រនិងជម្រៅជាអតិបរមាគឺ57ម៉ែត្រទន្លេនេះមិនត្រូវបានគេកំណត់ជាក់លាក់នៃអាយុកាលរបស់វាទេអ្នកវិទ្យាសាស្ត្របានសិក្សាហើយអះអាងថានៅតាមបណ្ដោយទន្លេនេះធ្លាប់មានមនុស្សរស់នៅអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយនេះដោយផ្អែកទៅលើភស្តុតាងដែលគេរកឃើញនៃការតាំងទីលំនៅសម័យយុគថ្មរំលីងដែលមានអាយុកាលជាង 9000 ឆ្នាំទន្លេនេះបង្កើតជាព្រំដែនធម្មជាតិរវាងប្រទេសរុស្ស៊ីនិងប្រទេសចិនដែលប្រភពទឹកដើមដែលហូរចេញមកពីទន្លេនេះគឺស្ថិតនៅក្នុងប្រទេសម៉ុងហ្គូលីនិងមាត់ទន្លេនៅក្នុងច្រកសមុទ្រតាតារីនៃប្រទេសរុស្ស៊ីទី9គឺទន្លេម៉ាក់លេទន្លេម៉ាក់លេគឺជាទន្លេសំខាន់មួយនៅលើឆ្នេរសមុទ្រភាគខាងជើងនៃរដ្ឋ New South Wales ប្រទេសអូស្ត្រាលីដែលវាមានប្រវែងរហូតដល់298 គីឡូម៉ែត្រដែលគិតចាប់ពី Great Dividing Range ទៅកាន់មហាសមុទ្រ Pacific នៅ South West Rock គេមិនអាចកំណត់អាយុកាលរបស់វាបានទេប៉ុន្តែតាមរយៈការសិក្សាស្រាវជ្រាវទម្រង់ថ្មដែលមាននៅទីនោះគឺគេបានរកឃើញថាថ្មទាំងអស់គឺស្ថិតនៅក្នុងសម័យ Devonian អាយុខ្ទង់370ទៅដល់415លានឆ្នាំនិងថ្ម Permian អាយុ252ទៅ299លានឆ្នាំដែលនេះគេអាចសន្និដ្ឋានបានថាវាបានកើតឡើងរាប់ពាន់ឆ្នាំមកហើយទន្លេមេឡេកក៏បានជាប់ឈ្មោះជាទន្លេដែលមានទឹកហូរលឿនបំផុតទី2នៅលើពិភពលោកផងដែរទី10គឺទន្លេ Murrumbidgee ទន្លេ Murrumbidgee គឺជាទន្លេដ៏សំខាន់មួយដែលមានប្រវែង 1485 គីឡូម៉ែត្រដែលទន្លេមួយនេះក៏ស្ថិតនៅក្នុងទីតាំងភាគអាគ្នេយ៍នៃប្រទេសអូស្ត្រាលីផងដែរវាបានហូរកាត់ដែនដីរដ្ឋធានីអូស្ត្រាលីនិងរដ្ឋ New South Wales វាមានប្រភពមកពីភ្នំ Snowy ហូរកាត់តំបន់ដូចជា Canberra, Vega និង Griffith វាគឺជាប្រភពទឹកដ៏សំខាន់សម្រាប់ប្រព័ន្ធធារាសាស្ត្រវារីអគ្គិសនីសម្រាប់ការផ្គត់ផ្គង់នៅក្នុងទីក្រុងទន្លេនេះត្រូវបានគេប៉ាន់ប្រមាណថាវាមានអាយុចន្លោះប្រហែលជាខ្ទង់75លានឆ្នាំប៉ុន្តែផ្នែកខ្លះនៃទន្លេ Murray ផ្នែកខាងលើគឺត្រូវបានគេរកឃើញថាវាមានអាយុតិចទេដែលការកកើតផ្នែកខាងលើនៃទន្លេនេះគឺគេអាចដឹងថាកើតឡើងក្នុងយុគសម័យ Miocene គឺប្រហែលជាខ្ទង់23ទៅ5លានឆ្នាំមុនប៉ុណ្ណោះសូមអរគុណលោកអ្នកដែលបានទស្សនាវីដេអូនេះ